ភាពល្បីល្បាញរបស់ក្រុមហ៊ុនខ្មែរ Beverages បានទាក់ទាញចិត្តដល់ផលិតកម្ម Galaxy Navatra ឲ្យចុះទស្សនកិច្ចពីសង្វាក់ផលិតកម្មនិងភ្លឺរសជាតិភេសជ្ជៈផ្ទាល់ដល់រោងចក្រតែម្ដងកាលពីចុងខែមីនាកន្លងទៅថ្នាក់ដឹកនាំកម្ពុជាតារាចម្រៀងនិងកីឡាករប្រដាល់ផលិតកម្ម Galaxy Navatra បានចុះទស្សនកិច្ចដល់រោងចក្រក្រុមហ៊ុនខ្មែរ Beverages ដល់រោងចក្រដើម្បីស្វែងយល់កាន់តែច្បាស់ពីសង្វាក់ផលិតកម្មក្រុមហ៊ុនខ្មែរដែលមានស្តង់ដារនៃការផលិតកម្រិតពិភពលោកនិងទទួលបានមេដាយមាសពីស្ថាប័នអន្តរជាតិក្រោយបានចុះទៅដល់រោងចក្រផ្ទាល់ភ្លក់រសជាតិភេសជ្ជៈដែលទើបផលិតចេញមកថ្មីៗក្រុមការងារផលិតកម្ម Galaxy សុទ្ធតែបានសម្ដែងលើកាត់ញាក់ផ្អើលនិងវាតម្លៃខ្ពស់ថាក្រុមហ៊ុនខ្មែរ Beverages ពិតជាស័ក្តិសមជាក្រុមហ៊ុនផលិតភេសជ្ជៈឈានមុខនៅកម្ពុជានិងប្រកបដោយទំនុកចិត្តខ្ពស់បំផុតក្រុមសង្វាក់ផលិតកម្មនៃផលិតផលនៅក្នុងរោងចក្រពិតជាអនុលោមតាមស្តង់ដារផលិតស្រាបៀរនិងភេសជ្ជៈកម្រិតពិភពលោកតាមបំពាក់នៅបច្ចេកវិទ្យាផលិតដល់ទំនើបបង្អស់ចុងក្រោយជាពិសេសក្រុមវត្ថុធាតុដើមក៏សិតតែមានគុណភាពលេខ1ដែលបាននាំចូលពីបណ្ដាប្រទេសនៅសហគមន៍អឺរ៉ុបក្រៅពីដំណើរទស្សនកិច្ចនៅរោងចក្រស្រាបៀរកម្ពុជាកម្ពុជាចម្រៀងនិងកីឡាករប្រដាល់របស់ផលិតកម្ម Galaxy Navatra ក៏បន្តទៅទស្សនកិច្ចនិងកំសាន្តនៅផ្សារទំនើបភ្នំចេញជីម៉ុង271មេកាម៉ុលព្រមទាំងញ៉ាំអាហារសាមគ្គីពេលល្ងាចជុំគ្នានៅភោជនីយដ្ឋានចាំបូស៊ីហ្វូដដែលជាភោជនីយដ្ឋានអាហារសមុទ្រដ៏ល្បីឈ្មោះនៅក្នុងចំណោមហាងអាហារជាច្រើនផ្សេងទៀតនៅទីនោះផងដែរគូបញ្ជាក់ថាខ្មែរ Beverages គឺជាក្រុមហ៊ុនវិនិយោគដោយខ្មែរ 100% និងកំពុងតែរួមចំណែកខិតខំសាងកេរ្តិ៍ឈ្មោះល្បីល្បាញរបស់កម្ពុជាទៅដល់ពិភពលោកតាមរយៈស្តង់ដារផលិតនិងរសជាតិដ៏ល្អឥតខ្ចោះប្រកបដោយគុណភាពគ្រប់ផលិតផលទាំងអស់បច្ចុប្បន្ននេះរោងចក្រមានផលិតផលល្បីៗជាច្រើនប្រភេទដែលសុទ្ធជាភេសជ្ជៈខ្មែរប៉ុន្តែមានស្តង់ដារកម្រិតអន្តរជាតិ ISO ហើយក៏ធ្លាប់បានទទួលមេដាយមាសវាតម្លៃគុណភាពកម្រិតអន្តរជាតិដោយស្ថាប័ន Moon Selection រហូតទៅដល់33គ្រឿងច្រើនជាងគេនៅកម្ពុជាថែមទៀតផងភេសជ្ជៈដែលខ្មែរ Beverages ផលិតរួមមាន Cambodia Beer ភេសជ្ជៈប៉ូវកំឡុងវឹកភេសជ្ជៈ Icico រសជាតិមង្គលទឹកក្រូច Ice ភេសជ្ជៈ Espresso រសជាតិ Strawberry និងទឹកពិសាកម្ពុជា